ឥឡូវនេះខ្ញុំសូមបង្ហាញសកម្មភាពយឺតៗនេះគឺជាក្របសូឡូផ្លែក្នុងពេលដែលយើងច្រៀងអញ្ចឹងសូមលេងផ្លែទី1ដល់ឃ្លាទី1សូមពិនិត្យមើលក្របយឺតយឺតសូមមើលសកម្មភាពយឺតសូមមើលយឺតសូមមើលសកម្មភាពយឺតយឺតហើយសូមយើងមើលសកម្មភាពជឿនជឿនសូមមើលរូបភាពយឺត
ลึกสาเร่ปันตายังจับเลือดนอนมี